សួស្តីអស់គ្នាជួយខ្ញុំដងទីឲ្យបញ្ញាទៀតតែមិញថ្ងៃនេះខ្ញុំមកបើកអាស៊ីងនេះអាស៊ីងទូស្នេហ៍ទៀតហ្នឹងអស់គ្នាខ្ញុំភ័យដែរអស់គ្នាខ្លាចចាប់អត់បានហើយថ្ងៃនេះខ្ញុំទៅមកចាប់អានេះដែរបាទអាស៊ីងនេះទេលាក់មានម៉ៃយ៉ាម៉ៃអីហ្នឹងដោយសារខ្ញុំដាក់ពេជ្រទៅវាបានវាខិចឥឡូវខ្ញុំមកចាប់អស់គ្នាអឺបានប៉ុន្មានអូហេងអស់គ្នាពិតជាហេងម្ដងហ្នឹងអត់ដូចសយដូចរត់ដងបានយើងចាប់ហ្នឹងបានមួយត្រទេអ្នកនរគ្នា ហើយអ្នកនរគ្នាចាប់ព្រីខេលើកទី1បានបានអ្នកនរគ្នាហើយសពពេជ្របានចាប់ញ៉ៃមួយអានេះខ្ញុំមកចាប់អានេះសំណាងមកសំណាងដែលវាបានអរគ្នាខ្ញុំមកបុកពោះជាងចាំងផៃផៃសុំច្រើនច្រើនច្រើនដប់ច្រើនមែនអរគ្នាហេងហេងបាន639បាទដឹងមិនទេចាំមើលមើលហើយកន្លែងនេះដឹងមិនមកនេះដូចមានអារម្មណ៍ចង់ចាប់ចាប់ហ៎ ចាប់អត់អឺចាប់ចាប់អឺបានប្រមាណជាមើលសុំ700មក700ដប់អូមែនអត់នេះពិតជាហេងមែនអាពេជ្រចិត្តផុតញ៉ៃហេងដល់ពេលញ៉ៃនេះហេងបាទបានហើយបាទអូតែអានតិចមិនហីអូហើយឥឡូវមើលទេយើងចូលមើលសិនអ្នកគ្នាស្អាតតើអ្នកគ្នាអាហ្នឹងសម្រាប់ខ្ញុំខ្ញុំឲ្យ9.5លើ10ដោយសារអា ចុច5ទៀតសម្រាប់យើងអ្នកស៊ីងតទីឲ្យដល់9.5ដោយសារយើងមានទូស្នេហ៍បាទយើងយកតែឯងបាទហើយស្អាតណាស់អស់គ្នាអើយអានេះបើមានលុយដាក់យកទាំងអស់នេះស្អាតស្អាតហើយអ្នកនេះឲ្យប្រហែលអាចវោតបានបាទអានេះបងខ្ញុំជួយអានតែងម៉ែតែងឡៃណាចុចប្រឹងចុចចុចអស់នេះប្រឹងចុចដូចចង់បាក់ដៃអាភ័យភ័យផងហ่ะជួយនេះតិចដាក់យកខាតតិចដាក់យកខាតបុកពូហើយបុកពូមានតែបុកពូដូចខ្ញុំហ្នឹងអ្នកគ្នាបាទអ្នកគ្នាបន្ទាប់ពីខ្ញុំស្រាវជ្រាវប្រហែលជា3លានម៉ោងទៅមកខ្ញុំបានរកកន្លែងដែលខ្ញុំទិញបានបាទហើយទិញមកឲ្យ9.5លើ10ហើយបាទវាស្អាតសម្រាប់យើងអ្នកស៊ីងចបាទហើយនេះយើងអ្នកណាឲ្យបន្ទូប្រហែលអាចវល់នៅត្រង់ comment បានហើយខ្ញុំនឹងផកចេញនៅវីដេអូនេះឆាប់ឆាប់ហើយអ្នកនេះកុំភ្លេចជួយស្លាវីដេអូកុំភ្លេចជួយ Subscribe យើងជួយបើកសញ្ញាដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីផងដែរហើយមានតែប៉ុណ្្នឹងសូមអរគុណហើយនឹងសូមជម្រាបលា bye bye.